ដឹងរឿងដែលល្បីថាសំណង់ប្រាសាទបុរាណខ្មែរមានវត្តមាននៅលើទឹកដីជប៉ុនអាណាចក្រខ្មែរពីសម័យដើមលាតសន្ធឹងធំធេងណាស់នៅជ្រោយឥណ្ឌូចិនរហូតមានទឹកដីលាតសន្ធឹងលើប្រទេសឡាវថៃនិងមួយផ្នែកនៃប្រទេសវៀតណាមខាងត្បូងមានព្រំប្រទល់ដែនគោកជាប់ចិនភូមានិងរហូតដល់ម៉ាឡេស៊ីបុរាណដ្ឋានប្រាសាទនិងវត្តអារាមខ្មែរនៅសេសសល់ពាសពេញប្រទេសក្បែរដូចជាថៃឡាវនិងវៀតណាមសុទ្ធសឹងជាសក្ខីកម្មបង្ហាញពីឥទ្ធិពលអាណាចក្រខ្មែរនាសម័យអង្គរដោយឡែកនៅប្រទេសជប៉ុនឯនោះវិញក៏មានដែរនៅប្រាសាទបុរាណជារចនាបថខ្មែរយ៉ាងល្អឯកឈរយ៉ាងរឹងមាំនៅលើកំពូលភ្នំធម្មតាហាលវាលហាខ្ចលដែលមនុស្សភាគច្រើនមិនសូវបានដឹងនិងស្គាល់ប្រាសាទនោះគឺជាវត្តក្នុងប្រទេសជប៉ុនដែលសាងសង់ឡើងតាមរចនាបថខ្មែរយកគំរូតាមប្រាសាទអង្គរវត្តដ៏ល្បីល្បាញប្រាសាទអង្គរវត្តចម្លងមានទីតាំងស្ថិតនៅក្នុងខេត្តដ៏តូចមួយបំផុតរបស់ប្រទេសជប៉ុនឈ្មោះកាកាវ៉ាស្ថិតនៅលើកោះស៊ីគូគូដែលមានទីក្រុងឈ្មោះថាតាកាម៉ាស៊ូអង្គរវត្តខ្មែរសាងសង់នៅក្នុងសតវត្សទី12តែប្រាសាទចម្លងនៅជប៉ុននេះសាងសង់ឡើងនៅក្នុងសតវត្សទី20អំឡុងឆ្នាំ1991ហើយមានកំពូលតែមួយប៉ុណ្ណោះចំកណ្ដាលអមដោយកំពែងព័ទ្ធជុំវិញពោលគឺមិនចម្លងតាមប្រាសាទអង្គរវត្តទាំងស្រុងនោះទេការចម្លងតែមួយផ្នែកនេះបានធ្វើឲ្យប្រាសាទនោះមានរូបរាងស្រដៀងទៅនឹងប្រាសាទបន្ទាយសំរ៉ែឬភ្នំរូងទៅវិញ